ស្វាគមន៍លោកអ្នកសាជាថ្មីម្ដងទៀតមកកានវគ្គទី2នៃកម្មវិធីវប្បធម៌យើងនៅក្នុងវគ្គនេះលោកអ្នកនឹងបានទស្សនាជាមួយនឹងបទពណ៌នាដែលតាក់ទងជាមួយនឹងសัญลักษณ์មាសសัญลักษณ์មាសនេះគឺជាវត្ថុធាតុដើមដែលធ្វើពីមាសសុទ្ធដែលយើងយកមកចាក់និងផែคล้ายទៅជាបន្ទះសัญลักษณ์មាសមួយបន្ទះសัญลักษณ์មាសនេះគឺយើងអាចលម្អជាមួយនឹងវត្ថុជាច្រើនដូចជាព្រះពុទ្ធរូបបដិមាករឬក៏វត្ថុសក្ការៈផ្សេងៗប៉ុន្តែវាក៏អាចលម្អជាមួយនឹងគ្រឿងសង្ហារឹមផ្សេងៗដែរដែលទៅតាមចំណងចំណូលចិត្តរបស់ប្រជាជនកម្ពុជានាងខ្ញុំក៏សូមបង្ហាញអំពីស្នាដៃរបស់បុរសម្នាក់ដែលមានឈ្មោះថាសំរិទ្ធពីទូដែលលោកគឺបានចំណាយពេលវេលាជាច្រើននៅក្នុងការបិទសัญลักษณ์មាសនេះទៅលើវត្ថុផ្សេងៗដែលលោកចូលចិត្តចង់ជៀបច្បាស់ជាមួយនឹងសកម្មភាពរបស់គាត់យ៉ាងណាសូមអញ្ជើញទស្សនាដូចតទៅសัญลักษณ์មាសជាវត្ថុធាតុដើមមួយប្រភេទដែលធ្វើពីមាសសុទ្ធនិងចាក់ផែរួចសម្រិតសម្រាំងដើម្បីคล้ายជាបន្ទះសัญลักษณ์មាសមួយសัญลักษณ์មាសអាចតុបតែងលម្អលើតៅខ្មុកព្រះពុទ្ធរូបគ្រឿងសង្ហារឹមនិងគ្រឿងសក្ការៈនានាផ្សេងៗទៅតាមចំណងចំណូលចិត្តនិងការកែច្នៃជាដើមតួយ៉ាងយុវជនជ័យសំរិទ្ធពីទូវ័យ27ឆ្នាំបានបរិច្ចាគពេលវេលាទាំងមូលរបស់ខ្លួនក្នុងការចាប់អាជីពបាយឯករាជ្យជាអ្នកតឹមសម្បត្តិមាសក្នុងការទ្រង់គ្រឿងព្រះពុទ្ធរូបនិងវត្ថុគ្រឿងសក្ការៈផ្សេងៗតាំងពីឆ្នាំ2016រហូតមកដល់ពេលនេះប្រមាណជាមួយឆ្នាំហើយមូលហេតុនៅពីក្រោយនៃអាជីពកម្រមិនសូវមានគេធ្វើនៃកូនប្រុសច្បងនៅក្នុងចំណោមបងប្អូនពីររូបនេះបានឲ្យដឹងថាដោយសារតែខ្ញុំជាសិស្សរៀននៅខាងសាលាសិល្បៈសូនរូបហើយយើងមានការងារជាច្រើនជាមួយនឹងសិល្បៈមាសដូចជាយើងត្រូវបិទជាមួយនឹងតោកឬក៏ក្បាំងមុខនេះអញ្ចឹងយើងត្រូវការវត្ថុធាតុដើមដើម្បីយកមកផលិតវត្ថុទាំងនេះនៅក្នុងស្រុកយើងអញ្ចឹងពីមុនគឺយើងយកមកពីប្រទេសជិតខាងយើងមានប្រទេសថៃមានតែប្រទេសថៃមួយដែរដែលមានសិល្បៈមាសហ្នឹងដល់ដល់ពេលខ្ញុំចប់ពីសាលាសិល្បៈមកខ្ញុំនៅតែបន្តការងារហ្នឹងប៉ុន្តែអត់សូវច្រើនដូចឥឡូវទេដោយសារតែខ្ញុំយកនាំយកសិល្បៈមាសនេះមកលក់ច្រើនជាងការងារសិល្បៈវិញអញ្ចឹងទៅខ្ញុំក៏បាននាំយកសិល្បៈមាសនេះពីប្រទេសចិនមកដែលមានគុណភាពល្អជាងនៅប្រទេសថៃគឺបានឃើញហើយនេះដែលជាសិល្បៈមាសណាបាទមានច្រើនប្រភេទច្រើនពណ៌ដែរដែលយើងសម្រាប់តម្រូវការចំបាច់ជាមួយនឹងវត្ថុសិល្បៈទាំងអស់នេះផងដែរដោយសារធ្វើចឹងដើម្បីទី1ជួយសម្រួលដល់ការលំបាករបស់បងប្អូនដែលជាសិល្បករយើងនៅក៏ត្រូវការវត្ថុធាតុដើមដើម្បីផលិតនៅក្នុងស្រុកយើងផងដែរទស្សនិកជនមើលមួយផ្លែដូចជាសាមញ្ញនឹងស្រួលធ្វើតែតាមពិតទៅមិនមែនអញ្ចឹងទេវាអាចប៉ះពាល់ទៅដល់ផ្លូវដង្ហើមព្រោះកំទេចសัญลักษณ์មាសនីមួយនីមួយមានការហុយខ្លាំងរួចបញ្ចេញពណ៌ផ្លឹបផ្លែជាប់ដៃឬក៏សំលៀកបំពាក់ការងារហ្នឹងក៏ពិបាកដែរដូចជាខាងបងធ្លាប់សាកសួរពីខ្ញុំកាលមុនម្ដងហើយគឺវាពាក់ព័ន្ធជាមួយនឹងបញ្ហាច្រើនផងដែរដូចជាវត្ថុធាតុដើមអស់ទាំងនេះគឺយើងពិបាករកយើងរកបានហើយយើងត្រូវចំណាយរយៈពេលដល់ជូនយូរអញ្ចឹងពេលខ្លះអ្នកកំងហ្នឹងក៏គាត់ត្អូញត្អែជាមួយនឹងបញ្ហាអស់ទាំងហ្នឹងដែរហើយទី2វាពាក់ព័ន្ធជាមួយបញ្ហាសុខភាពដែលយើងធ្វើហ្នឹងគឺវាពាក់ព័ន្ធជាមួយផ្លូវដង្ហើមអញ្ចឹងយើងត្រូវតែប្រុងប្រយ័ត្នខ្លួនឯងហើយបាត់អាហ្នឹងគឺហុយពេញផ្ទះហ្នឹងលក្ខណៈពិសេសនៃសัญลักษณ์មាសវាអាចចាំបាច់ដែរនៅពេលដែលយើងយកមកបិទលម្អទៅលើសម្ភារៈផ្សេងៗព្រោះវាបង្ហាញពីភាពប្រណិតនិងភាពថ្លៃថ្នូរនៃវប្បធម៌ខ្មែរហើយរាល់ការបិទសัญลักษณ์មាសទៅលើវត្ថុអ្វីមួយគឺផ្អែកទៅលើទំហំកម្ពស់និងខ្នាតហើយត្រូវចំណាយពេលពី3ទៅ5ម៉ោងរីឯតម្លៃវិញគឺផ្អែកទៅលើការចរចា
និងការទំហំកម្ពស់នឹងខ្នាតនោះឯងដូចជាពុទ្ធរូបអង្គឈរនេះគឺយើងចំណាយរយៈពេលត្រឹមតែ3ម៉ោងឯងដើម្បីតុបឲ្យស្អាតអញ្ចឹងរយៈពេល3ម៉ោងតែនេះយើងប្រើវិធីសាស្ត្រថ្មីដូចថាបច្ចេកទេសថ្មីដែលយើងយកពីបរទេសមកបើសិនជាយើងធ្វើបច្ចេកទេសបុរាណយើងដូចពីមុនក៏យើងអាចធ្វើបានលឿនអញ្ចឹងដែរបាទបច្ចេកទេសបុរាណយើងគឺយើងត្រូវប្រើជ័រល្វាឬក៏ថ្នាំកំប៉ុងយើងដើម្បីលាបប៉ុន្តែបច្ចេកជាថ្មីយើងមានថ្នាំរបស់គេដើម្បីលាបហើយយើងអាចបិទបានភ្លាមៗហើយថ្នាំនោះអាចលាបតែទុកចោលបានរយៈពេល72ម៉ោងទៀតវាមានលក្ខណៈពិសេសជាងផលិតផលដែលយើងធ្លាប់ប្រើពីមុននិងវិធីសាស្ត្របែបបុរាណដែលយើងធ្លាប់ធ្វើពីមុនមែនតែនទៅសន្លឹកមាសនេះមានស្ទើរពាសពេញពិភពលោកដូចជាប៉ៃអាស៊ីមានដូចជាប្រទេសជប៉ុនចិនកូរ៉េនិងភូមារីឯប៉ៃលោកខាងលិចគឺមានប្រទេសអាល្លឺម៉ង់និងអ៊ីតាលីជាដើមហើយបាននិយាយពីទីផ្សារប្រទេសជិតខាងវិញប្រជាជនពួកគេមានការទទួលស្គាល់ច្រើននិងនិយមប្រើប្រាស់តែប្រជាជនកម្ពុជានៅមិនទាន់ស្គាល់ជាលក្ខណៈទូលំទូលាយនៅឡើយទេតែតាមពិតទៅសន្លឹកមាសនេះត្រូវបានគេប្រើប្រាស់តាំងពីសតវត្សរ៍ទី17មកម្ល៉េះខ្ញុំគិតថាមានតម្លៃហើយខ្ញុំក៏ស្រឡាញ់ជាមួយនឹងការងារហ្នឹងដែរព្រោះអីយើងបានរក្សានៅអវ័យដែលខ្មែរយើងធ្លាប់មានហើយដែលយើងបាត់បង់ហើយតែខ្ញុំខំប្រមូលយកមកវិញខំដើម្បីយកមកឲ្យបងប្អូនយើងទាំងអស់គ្នាបានប្រើនៅក្នុងប្រទេសហ្នឹងគឺខ្ញុំក៏សប្បាយចិត្តដែរប៉ុន្តែខ្ញុំក៏មិនសប្បាយចិត្តជាមួយនឹងបងប្អូនមួយចំនួនដែលគាត់ធ្លាប់ប្រើមាសនឹងដែរប៉ុន្តែគាត់យកមកដល់អត់ស្របច្បាប់ដូចថាគាត់ទៅដើរលេងនៅថៃទៅដើរលេងនៅណាហ្នឹងគាត់ដាក់មកមកប្រអប់ពីប្រអប់ហ្នឹងតម្លៃតា30 40 40ដុល្លារប៉ុន្តែគាត់អត់មានបង់ពន្ធបង់អីជាមួយនឹងការនាំចូលមកឲ្យដល់ពេលខ្ញុំយើងយកមកច្រើនហ្នឹងយើងត្រូវបង់ពន្ធបង់អីយើងដឹងជូនមកអញ្ចឹងតម្លៃវាថ្លៃទៅតាមនឹងអញ្ចឹងគាត់ក៏បានបង្អាប់យើងអីចឹងថាយើងលក់ថ្លៃខុសពីទីផ្សារគេអញ្ចឹងតែគាត់អត់បានដឹងពីបញ្ហាហ្នឹងអតីតភិក្ខុលាចក្រសិក្ខាបទនៅវត្តបទុមវតីជាមន្ត្រីយោធានៃបញ្ជាការដ្ឋានកងទ័ពជើងគោកនិងជាអតីតនិស្សិតនៅសាលាមជ្ឈមវិចិត្រសិល្បៈផ្នែកសិល្បៈសុនរូបសុទ្ធតែជាការងារដែលពាក់ព័ន្ធទៅនឹងការស្រឡាញ់ជាតិវប្បធម៌និងសាសនាការងារទាំង3នេះសុទ្ធតែជាការងារដែលលោកពេញចិត្តបំផុតខ្ញុំពេញចិត្តជាមួយនឹងការងារដែលខ្ញុំធ្វើហើយស្នាដៃខ្ញុំដែលនៅនឹងវត្តបទុមវតីហ្នឹងក៏មានច្រើនយើងធ្វើដោយស្ម័គ្រចិត្តនិងខ្លះនឹងយើងយកកម្រៃតិចតួចដើម្បីជួយទៅដល់វត្តក៏ដូចជាយើងបន្សល់ទុកស្នាដៃដល់ក្មេងជំនាន់ក្រោយដូចជាខ្ញុំជួយសម្អាតនិងជួយលាបថ្នាំព្រះអង្គថ្មីបិទមាសព្រះអង្គថ្មីនៅក្នុងវត្តនិងនៅសាលាឆាន់មួយចំនួនការងារមួយភាគដូចជា 30% នៃគំនូរនិងនៅមុខសាលាឆាន់នោះគឺខ្ញុំអ្នកធ្វើជាមួយនឹងបងប្អូនដែលជាអ្នករៀនជាមួយខ្ញុំជាជាងធ្លាប់រៀននៅសាលាសិល្បៈជាមួយគ្នាដើម្បីជួយដល់វត្តហើយខ្ញុំក៏សប្បាយចិត្តជាមួយការងារនេះដែរប៉ុន្តែពេលខ្លះយើងក៏គិតទៅការងារនេះវាជួយប្រយោជន៍ទៅដល់មនុស្សទូទៅមិនប៉ុន្តែចំពោះសេដ្ឋកិច្ចគ្រួសារចំពោះខ្លួនឯងគឺវាសេដ្ឋកិច្ចបញ្ហាសេដ្ឋកិច្ចវាអត់ទាន់បានប្រសើរទៅដូចអ្នកដែលធ្វើការនៅខាង business ដូចជាខាងទីផ្សារឬខាងគ្រប់គ្រងអីហ្នឹងគឺយើងអត់តន់ល្អប្រសើរដូចគេជាចុងក្រោយនេះគឺបានមានសំណុំពរដើម្បីគ្រប់ជួនដល់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីអ្នកនាងកញ្ញានិងបងប្អូនទាំងអស់ដែលជាប្រជាពលរដ្ឋនៅរស់នៅក្នុងប្រទេសកម្ពុជាទាំងអស់សូមឲ្យអស់លោកមេត្តាងាកមកចាប់អារម្មណ៍ជាមួយនឹងសិលឹកមាសដែលជាប្រពៃណីខ្មែរយើងធ្លាប់មានពីមុនមកហ្នឹងដើម្បីឲ្យប្រពៃណីមួយនេះមានជីវិតនិងមានការពេញនិយមរស់រានឡើងវិញព្រោះអីរយៈពេលដូចយើងថាចាប់ផ្ដើមពីឆ្នាំ90ជាងរហូតមកដល់បច្ចុប្បន្ននេះបច្ចេកវិទ្យាទំនើបមែនប៉ុន្តែការប្រើប្រាស់នៅសិលឹកមាសនេះអត់ទាន់ទូលំទូលាយដូចយើងកាលពីអតីតកាលដែលយើងធ្លាប់មានទេបើបងប្អូនជាពិសេស
ไอ้ดำลูกจมตีวได้เมียนสิทธิ์เชลลาก่อสร้างในพระพุทธรูปไอ้นั่นคือลูกตอนบางมองเหี้ยมองจับบารมีบุญนางสลักเมียนในโลกเพื่อเชิญคือโลกเทวสปอนสปอนสอดคือโลกเทวเจียก่อสร้างปีสิมังคือยังปราณในนามตักเมียได้ยังนอมโจปีบอเตมาวันใต้อันนี้วิอัตโซบัญชีปีอัตตาสัญญาเชียร์ตบขมายังในทะเลาะเมียนเตทวายตบตายยังอัตตอนเมียนในสมัติเพียบนำใบเทวในสลักมีในลางเวงบานแมนปัตย์บ่ไอดอมออลูบุสไลน์นี่ไงเนี้ยกูแต่จับอารมณ์จมวยนั่งปกปีนี่นี่ในขมายังถลอกเมียนปีหมดหมกเวงบานชราห้องได้ชีจงกร้อยการเงินน่ะได้ปราบปีกาสไลน์มีปัจจัยมันสามโซนสังคมทัศนะได้ระบายอยู่ประจนมาแน่นี้หนึ่งมีดำไหลพร้อมแต่มีการตัวตัวสกอร์ชิลและคณะสกอร์ผ่องได้ทศนิจสำนุสุธาตาสันหลักมีนี้มีอัตนัยหรือก็สะสำคัญอย่างนั้นตาวีจำใบเต้นขนงกาตบตายแต่เลอวัตถุตีสการะหรือก็เครื่องสังหารมนุจำลายคือกรอนแต่จีการหลมอแต่เลอผิดประณัตหนังผิดไทรโนในวัปปะทอขมายปนอบรรทายตัวจีอย่างนั้นในขยมจีเจ้าท้าลุกเนี่ยหนังจับบารอมหนังจองมีบ่มน้องสารละบ้องในขนงกาบัดสันหลักมีนี้แต่เลอวัตถุตีสการะหรือก็เครื่องสังหารมเซ็งเซ็งอากุนตัวแต่สิ่งจนจมพัวกาตามดานตัวสนะจมวันหนึ่งการวิธีวัปปะทอยืงในปีนี้นิคยมสอนสกี้หนึ่งกรมการเงี้ยสมอากุนสมกรบเลีย